niên ngày nén lần chiến trăng ngồi niên mà mơ bong bồn trôi chỉ nằm thay sợ phùm dương miên ta lòng bồn trôi chỉ nằm thay sợ phùm dương miên ta lòng không sát tháo luôn lòng mà chỉ ôi bong bong
ត្តដល់កបាត់ធ្វើ5ឆ្នាំរងចាំវេលាល្អឥឡូវកុំដល់គិតធ្វើយ៉ាងម៉េចណោសុំតើធ្វើកុំចាI'm not afraid to die.
ភ្នែកក៏ចូលឆ្នាំថ្មីបាត់ដៅភ្នែកក៏ចូលឆ្នាំថ្មី2023អ្នកទៅតាមលួងស្រីអូនក៏ចិត្តរៀងមុខមានមុំស្ដែតែអូនមិនបែតៃហេតុអ្វីបន្តបងស្ទីលពេកមិនសមនៅរុកស្រីមិនក្អីមិនក្អីបងបងឈ្មោះវ៉ាន់ថាន់អ្នកកំឡោះស្រុកខ្មែរអ្នកស្រុកបងក៏គេថាលួយដែរលេងភ្លេងខ្លាំងថាមិនបាត់ពាក់ចែតែភ្លេងខ្លាំងមិនខ្វះទេស្រីញ៉ែចាប់ពេលនៅមានខ្សែតែបងអត់មានអូនចូលឆ្នាំខ្មែរអូនក៏មុខស្រោបូនតែណៃបងឲ្យទៅមើលទីមុំដាក់ទូងទូងត្រង់ទូងអើយអូនណាយខូចចិត្តព្រោះអ្នកណាខូចចិត្តព្រោះបណ្ដាអើយអូនណាយជារឿងធម្មតាអើយកុំស្នេហ៍គេតែមកខាងស្ដាប់ខ្ញុំសិនរឿងនឹងក្បែបនេះនាងតាមខ្ញុំក្តិចមួយដូចទលវិសកេតទីនាងខ្ញុំទៅលបឿនអូត្រីហើយហត់ហត់ពេលខ្ញុំហឹមម៉ូតូដុកជីតាមមើលតាមមើលក៏តាមយ៉ាងនេះនាងនិយាយច្រើននឹងមិនសិនចាក់នេះចង់ទុំម៉ូតូចោលតាហើយល្មមជីស្ដាប់ខ្ញុំនិយាយតរឿងហេតុបែបនេះខ្ញុំឈ្មោះវណ្ដាកំឡោះស្រុកខ្មែរនៅស្រុកខ្ញុំក៏គេថាលយដែរដល់នាងសងខាងមកថាមានបជួយស្នេហ៍និយាយរឿងអីមិនដែរពេលដែលដល់លេងខ្មែរចូលចិត្តតាមគេតែមិនចង់គេតាមហាមគេតែមិនចង់គេហាមអត់ទាន់ដល់គូក៏មិនទាន់អាយុ30អត់គូមុនគិតខ្លះបែរនេះបងអើយជាកំហឹងនេះណាជាកំហឹងនេះណាអោបងអើយបងអើយនាងនៅវ័យសិក្សារៀននៅរៀនទេបងតោះរៀនចប់សិនចាំនិយាយរឿងស្នេហ៍ក្នុងចិត្តបងខ្លាចអត់ប្រាក់ប្រចាំខែចាំការនៅរៀនក៏បងធ្លាប់ធ្លាក់ដែរធ្លាក់អីធ្លាក់ក្នុងមិនលងស្នេហ៍ចាចាស្នេហ៍ច្រើនពេកចឹងមិនរៀនអត់ប្រកែតែឥឡូវគឺវាផ្សេងវាស្នេហ៍មិនឃើញមិនខ្លាចជាអ្នកភ្លេងអមមានគេអញ្ជើញអើពីមុនឬពីមុនចាំពេលក្រុមមកមកចាំវានេះយកទុនខូចចិត្តព្រោះអ្នកណាអើយអូនណាយឮថាខូចចិត្តព្រោះបណ្ដាអើយអូនណាយជារឿងធម្មតាអូនអូនចង់ណៃក៏ឡមេថ្លៃបងមកពីកាណារឺមកពីប្រទេសថៃតែប៉ុណ្ណេះវិញខ្វែងចឹងមិនស្អាតណាថ្លៃបងបោះសង្កាន់ដៃមកធ្វើជាគួរចិនត្រៃមកពីខាងណាមើលពីជ្រុងណាក៏ល្អលើគេគឺអូនពិតជាស្អាតដាច់គេណាសេនេកាពីអូនតែបងមើលមិនចូលទេអេអេមកពីខាងណាមើលពីជ្រុងណាក៏ល្អលើគេមិនចង់ដៅឯកាចង់វាស្នេហាជាមួយនឹងវាមេThank you.
ខូចខួយក៏ងាយនឹង destroy នឹងបង្កគេនៅពេលនេះនឹងពីសំណីក្នុងដៃបាជីវកម្មថ្មីក្នុងវងដំត្រីរាយណាលើញពួរយើងថ្លៃពេលចេញទៅណាក៏គេឲ្យដំឡៃពួកខ្ញុំមានតែមករំលឹកនឹងពេលទៅនេះទីចាំមើលហុងសុយមកក្រោយគេទៅពួកយើងហត់ស្ទុយគេនេះឡើងពួកគេឈ្មោះឡើងឈួយមុនគេខ្ពើមសំដីពួកយើងហើយលើចេញបាត់ពូនរត់ប៉ះជើងសំរៀងអូនគាត់ក៏ចេះរំបត់យើងឈ្មោះ20 out ដល់លើក្តៅជាងខ្លួន